Road to the Star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកចង់ត្រឹមតែឃើញផែអូមិនបានខ្លួនក៏ហើយទៅចង់ចង់ត្រឹមតែឃើញសំរងរួមនាងមិនដែលឃើញសោះស្រអើយសែនស្រងលែទេចង់ត្រឹមតែឃើញដំណើររៀងស្រីដាក៏សំជាងគេមនវ័យសែនពីបោកឯងបានជាជាតិនេះមានស្នាឲ្យគេវង្វេងក្រុមគ្នាដែលសើមកមួយគ្រាបើឃើញរាល់ថ្ងៃអរតីកំព្រាខ្លាចជីវិមានសុវណ្ណចង់ត្រឹមតែឃើញនេត្រាស្មីថ្លាដូចរះស្មីឆាំងបើសិនបានលូកដៃកាន់ដួងចិនបងមានប៉ុន្មានជូនកៅកលយានទាំងអង្គចង់ត្រឹមតែឃើញនេត្រារាងស្មីថ្លាដូចរះស្មីឆាំងបើសិនបានលូកដៃកាន់ដួងចិនបងមានប៉ុន្មានជូនកៅកលយានទាំងអង្គបើតាមដែលឃើញរតនៈតាំងពីថ្ងៃទី1រហូតមកដល់ថ្ងៃនេះថ្ងៃនេះខ្ញុំឃើញរតនៈមិនជាក្មេងតូចទៀតទេថ្ងៃនេះជាថ្ងៃទី1ដែលខ្ញុំឃើញដូចកំឡោះរតនៈមករូបកំពុងតែឈរលើអង្គុយបងចេះស្រឡាញ់ស្រីហ្នឹងព្រោះជាបាត់ចង់ណាគឺខ្ញុំថានិយាយខ្ញុំហ៊ាននិយាយទៅថាខ្ញុំរហូតសួរគាត់ថាចាអឺអើ6 10ឆ្នាំអីចេះមានស្នេហាព្រោះចេញមកអារម្មណ៍របស់គាត់មកគឺពោពេញទៅដោយក្តីស្នេហាហ្មងព្រោះនៅពេលដែលគាត់ច្រៀងមកគឺគាត់ប្រើមនុស្សចេតនាស្រឡាញ់មនុស្សម្នាក់គឺចាក់ដល់បេះដូងហ្មងដោយសារក្អួនក្អៅមែនទែនជាពិសេសអឺនណាអឺនដែរកន្លែងគ្រុកកលាក់ឯផ្សេងផ្សេងគាត់បង្កើតស្ទាយថ្មីមួយដែលជាស្ទាយរបស់គាត់តែស្ដាប់មើលទៅព្រោះហើយឲ្យពេញចិត្តខ្លាំងមែនតើមិញកេះគ្នាមួយបងពិសេសមានតែអូខេដែរតែអូខេតែគាត់ងក់ក្បាលពុកភឿពុកតាមបាទអត់ទាន់ផុតពីមាត់ទេឃើញគាត់ពងចាស់គ្នាមកយកមិញអញ្ចឹងមួយបងពិសេសអូខេផលភឿពុកចឹងតែយើងដូចដើរលើភ្លឺស្រែយើងនិយាយគ្នាចេះគាត់ដើរមុខនេះជាចាស់ពោថាកុំតាន់អអ
ឃើញឃើញឃើញព្រៃកំដានអអកំដានអចូលពឹបចូលលពឹបតែទាញយើងយកចូលវិញបានទាញចូលវិញមកមិនមែនទៅលៀមមកពឹបមកក្បាលពឹបរបស់គាត់តែការពិសោមនេះរៀងភ្លឺច្រើនជាងហ្នឹងពេលពីមែនតែនគឺរតនៈធ្វើបានតែក្បាលនឹងតិចទេហើយក៏ទាញមកត្រូវវិញបាទទូទៅយ៉ាងណាវណ្ណៈគាត់ខំប្រឹងហាត់បត់នេះបានប៉ុណ្ណេះមិនធម្មតាឃើញការកាត់ខំប្រឹងប្រែងបាទក៏មិនងាយមិនដែរដែលអាចច្រៀងបត់មកដើមបាទព្រោះអាយុទៅតែ16ឆ្នាំទេក្មេងអាយុ16ឆ្នាំបងប្អូនបើអត់ប្រាប់អាយុបងប្អូនអត់ចាប់អារម្មណ៍ថាវាអស្ចារ្យទេតែនៅពេលដែលឮថាក្មេងអាយុ16ឆ្នាំគឺគាត់នៅក្មេងមែនទេគាត់អាចមកច្រៀងបត់ពីដើមបានក្នុងកលាក់អឺនៃរបស់គាត់ច្រៀងបត់លោកតាទួតតាលូតាទួតតាលូមិនត្រឹមលោកតាទេព្រោះរតនៈអាយុ16ឆ្នាំអញ្ចឹងសំឡេងនេះបត់នេះប្អូនស្ទើរតែមិនដែលឮតតសោះព្រោះជា generation ជំនាន់ក្រោយបាទក្រោយមកបាទអាចថាគ្រូសាគាត់ចុចចិត្តចាក់អីទៅប៉ាប៉ាមកចិត្តស្ដាប់បត់ពីដើមមកចុចចិត្តបងគាត់ចុចចិត្តច្រៀងទៀតហ៎អញ្ចឹងអញ្ចឹងអញ្ចឹងបងនិយាយខុសអញ្ចឹងតាទួតរងថ្ងៃអញ្ចឹងមិនអាចច្រៀងបានបាទអូខេអរគុណបងអរគុណរូតធូដស្តារដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Get Speed ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក